ស្ដីពីស្ថានភាពធាតុអាកាសនៅកម្ពុជាសូមកុំភ្លេចចុច Subscribe រួចចុច សញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗជាបន្តបន្ទាប់ខណៈនេះខាងខ្ញុំបាទក៏សូមអរគុណនិងសូមជម្រាបលា